ស្វាគមន៍មកកាន់ថ្នាក់រៀនភាសាអង់គ្លេសជាមួយ Mr. Soten ថ្ងៃនេះយើងនឹងបន្តមេរៀន idioms របស់យើងទាំងអស់គ្នាបាទ idiom នៅថ្ងៃនេះគឺ idiom slow and steady win a race បាទ slow and steady win a race បាទនៅពេលដែលបងប្អូនឃើញរូបភាពដែលខ្ញុំដាក់ឲ្យបងប្អូនអាចសម័យបានបន្ទាប់ពីអាន clear idiom មួយនេះបាទមានទន្សាយមានអណ្ដើកបាទទន្សាយគាត់រត់លឿនអណ្ដើកគាត់រត់យឺតប៉ុន្តែរឿងព្រេងតាក់ទងនឹងទន្សាយនិងអណ្ដើកមានន័យថារត់លឿនមិនប្រកាសថាទៅដល់គោលដៅមុនទេឬក៏សម្រេចគោលដៅមុនទេបាទអញ្ចឹងយើងទៅសិក្សាអំពី idiom នេះទាំងអស់គ្នា slow and steady win a race មានអត្ថន័យថា little by little step by step ឬក៏មាន idiom មួយផ្សេងទៀតដែលគេហៅថា Rome was not built a day អញ្ចឹងមានអត្ថន័យ clear ទាំងអស់នេះគឺមានអត្ថន័យថា slow efforts better than rushing មានន័យថាតក់ពេញបំពង់ភាសាខ្មែរយើងណាបាទតក់ពេញបំពង់យើងអាចបកប្រែឬក៏យើងបកប្រែជាការសម្រាយបាទបកប្រែជាសម្រាយទៅថាការខិតខំប្រឹងប្រែងយឺតក៏ដោយការខិតខំប្រឹងប្រែងទោះបីជាយឺតក៏ដោយវាប្រសើរជាង rushing វាប្រសើរជាងបថុចញុចបាទអញ្ចឹងមានថាធ្វើវាពីមួយជំហានទៅមួយជំហានធ្វើវាតិចដើម្បីសម្រេចនៅគោលដៅរបស់យើងវាប្រសើរជាងយើងនឹងទៅធ្វើអីមួយបថុចញុចបាទអញ្ចឹងមានថាតក់ពេញបំពង់ឧទាហរណ៍ he didn't rush the project slow and steady win the race and the results were solid គាត់មិនបថុចញុចទេអញ្ចឹងណាគាត់អត់បថុចញុចគាត់ធ្វើតាមសម្រួលឬក៏គាត់ធ្វើតក់បាទប៉ុន្តែលទ្ធផលវិញគឺធំធេងបាទណាខ្លាំងក្លាណាធំធេងខ្លាំងក្លាបាទ solid ហ្នឹងខ្លាំងក្លារឹងមាំអីហ្នឹងអូខេបាទអញ្ចឹងតក់ពេញបំពង់បាទ idiom ទី2នៅថ្ងៃនេះបាទ big fish in small pond បាទ big fish in small pond បន្ទាប់ពីអានហើយបងប្អូនអាចយល់អត្ថន័យឲ្យមើលឃើញរូបភាពហ្នឹងណាអាចទូទាយបានសម័យមើលថាត្រីធំនៅក្នុងបឹងមួយច្បាស់ជាត្រីហ្នឹងមានអំណាចមានភាពលេចធ្លោជាងគេមែនទេអូខេអញ្ចឹង idiom ហ្នឹងមានអត្ថន័យថា a situation where someone who appears important or successful in a small environment but may not have the same significance in a larger setting មានអត្ថន័យថា big fish in a small pond មានអត្ថន័យថាជាស្ថានភាពមួយដែលនរណាម្នាក់គាត់មានថាគាត់នឹងត្រូវបានគេមើលឃើញថាជាមនុស្សដែលសំខាន់ជាមនុស្សដែលជោគជ័យនៅក្នុងបរិបទpound មានបរិបទហ្នឹងមានថានៅក្នុងប្លុកគាត់យើងហៅប្លុកគាត់នៅក្នុងបរិបទរបស់គាត់អញ្ចឹងណាក៏ប៉ុន្តែមិនមែនប្រកាសថាគាត់នឹងខ្លាំងឬក៏សំខាន់ជាងគេនៅក្នុងបរិបទធំផ្សេងទៀតទេមែនទេអ្នកពូកែក្នុងភូមិមិនប្រកាសថាពូកែនៅទូទាំងប្រទេសទេអ្នកពូកែទូទាំងប្រទេសមិនប្រកាសថាពូកែទូទាំងពិភពលោកទេអញ្ចឹងមានថា big fish in a small pond មានអត្ថន័យដូចនេះបាទអញ្ចឹងយកឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ he was the top athlete at his high school a real big fish in a small pond but now he's struggling at the university level បាទអញ្ចឹងគាត់ធ្លាប់ជាអ្នកកីឡាដែលលេចធ្លោនៅវិទ្យាល័យរបស់គាត់បាទគាត់ធ្លាប់ជាអ្នកខ្លាំងបើនិយាយចង់បកប្រែថាគាត់ធ្លាប់ជាអ្នកខ្លាំងនៅវិទ្យាល័យរបស់គាត់ប៉ុន្តែនៅពេលដែលគាត់ឡើងទៅដល់សាកលវិទ្យាល័យគាត់នៅតែជាអ្នកដែលត្រូវខិតខំប្រឹងប្រែងឬក៏ struggling ហ្នឹងមានន័យថាត្រូវតែតស៊ូបន្ថែមទៀតបាទគាត់នៅតែតស៊ូពេលណាវាមានឧបសគ្គច្រើនមិនមែនជាអ្នកពូកែជាងគេដូចមុនទេមានអ្នកពូកែអូខេបាទ idiom របស់យើងនៅថ្ងៃនេះយើងមកសង្ខេបឡើងវិញ idiom ទី1 slow and steady win a race and idiom ទី2របស់យើងគឺ big fish in a small pond បាទវីដេអូរបស់យើងបញ្ចប់ត្រឹមនេះសង្ឃឹមថាបងប្អូនទទួលបាននៅចំណេះដឹងនិងមេរៀនថ្មីទាក់ទងនឹង idiom ហើយអាចយកទៅប្រើប្រាស់បាននៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃក្នុងការកសាងសមត្ថភាពប្រើប្រាស់ភាសាអង់គ្លេសរបស់បងប្អូន
និងពង្រឹងសមត្ថភាពក្នុងការចូលរួមចំណែកកសាងសង្គមជាតិរបស់យើងទាំងអស់គ្នាបាទពីខ្ញុំសុថេនអរគុណជួបគ្នានៅវីដេអូក្រោយ